ជាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញសកម្មភាពដែលនាងខ្ញុំទៅបេះដំណាំនៅក្បែរផ្ទះរបស់អ៊ំផងដែរនិយាយទៅគឺមិនច្រើនទេប៉ុន្តែតំណងខ្លាំងមែនទែនមានតាំងពីននោងដើមចាស់ទៅសក់ស្រូវហើយនឹងពោតប្រាំងផងដែរហើយខ្ញុំកំពុងតែបេះឲ្យគាត់ប្រាប់ពីរបៀបបេះទៀតលោកហើយធ្វើដូចទៅមកពីអាមេរិកចឹងជាក់ស្ដែងនេះគឺខ្ញុំអត់ដឹងថាអាចារ្យអាណាខ្ចីទៅពេលចឹងហើយខ្ញុំសួរបញ្ជាក់គាត់បន្ថែមឲ្យគាត់ប្រាប់ថាកាត់បែបនេះចឹងណាព្រោះតើកាត់អត់ស្រួលនឹងខ្លាច់ងាប់ទាំងដើមរបស់គាត់ទៀតព្រោះអីរបស់ធម្មជាតិចឹងគឺល្អល្អខ្លាំងមែនទែនមកពេលគឺបាន4 10 20គ្រាប់ដែរតើបងប្អូនហើយយើងញ៉ាំអាហារបែបហ្នឹងគឺល្អសម្រាប់សុខភាពខ្លាំងមែនទែនសម្រាប់ដំណងហ្នឹងគឺមានខ្ចីមានចាស់មានដំណងខ្លះគឺគាត់ឲ្យបេះដំណងខ្លះឲ្យបេះឲ្យគាត់ទុកធ្វើពូជចឹងណាហើយឥឡូវខ្ញុំមកឲ្យបងប្អូនមើលសក់ស្រូវផងដែរឃើញថាអូយធំធំល្អខ្លាំងមែនទែនហើយសក់ស្រូវហ្នឹងខ្ញុំបានញ៉ាំច្រើនដងហើយគឺផ្អែមហើយផុសល្អញ៉ាំទៅគឺឆ្ងាញ់ហ្មងហើយឃើញច្រើនខ្លាំងមែនទែនខ្ញុំខ្វះកណាប៉ុន្តែគួរឲ្យស្ដាយទៅពេលហ្នឹងគឺតែសក់ស្រូវទាំងអស់ហ្នឹងអត់តាន់ទុំទេគឺនៅស្ទើអញ្ចឹងណាហើយបើយើងបខំបេះពេកក៏យកមកញ៉ាំអត់កើតដែរគឺអត់ផ្អែមអត់ឆ្ងាញ់ទេចឹងហើយសម្រាប់ចិត្តថាកាន់ធុងមួយកវិតមួយគឺកវីកវត្តពេញវាស្រែតែម្ដងមើលទៅដូចគេទំប្រឡែងកោចូលវាអញ្ចឹងបងប្អូនហើយគឺសុបាយខ្លាំងមែនទែនដោយសារតែមួយថ្ងៃនៅតែក្នុងផ្ទះធ្វើការមិនសូវបានចេញក្រៅទេដល់ពេលបានចេញម្ដងគឺសុបាយរីករាយខ្លាំងមែនទែនមើលទៅសកម្មភាពខ្ញុំទៅលើពងមើលថាដំណាំអីអាចបេះបានតែគួរស្ដាយមែនទែននិយាយទៅគឺថាសិតតន្តអាចបេះយកមកញ៉ាំបានព្រោះតែបេះស្ទើហ្នឹងគឺដូចខ្ញុំនិយាយចឹងគឺញ៉ាំមិនកើតទេឥឡូវចាប់ផ្ដើមចាក់កំងភីសាឲ្យក្មេងៗហើយឃើញថាម្នាក់ឃើញរបស់ញ៉ាំគឺអត់សូវជួយជ្រើមិនទេតែគ្រាន់ថា1 2 3ចាប់ផ្ដើមញ៉ាំគឺថាគឺទៅយកម្ដងមើលសកម្មភាពកូនៗរបស់ខ្ញុំអីនេះអើយតំណមែនទែនហើយមើលខ្មួយខ្មួយបានភីសាហើយម៉ាក់យាយខ្ញុំនេះក៏បានញ៉ាំដែរសប្បាយរីករាយមែនទែនឃើញចៅចៅមកលេងជុំគ្នាអីចឹងណាហើយក្មេងៗនេះគេលេងម្យ៉ាងដែរបងប្អូនហើយមានម៉ូតូ2 3ហ្នឹងគឺអត់ជិះដាច់គ្នាទេគេសុខចិត្តយកខ្សែចងតគ្នាហើយជិះពីក្រោយបណ្ដឹងគ្នាអញ្ចឹងទៅមើលទៅប្លែកម្យ៉ាងដែរមានកំណត់ឆ្នៃប្រឌិតខ្ពស់មែនទែនសូមសរសើរតែម្ដងហើយកូនស្រីខ្ញុំនេះវិញឲ្យតែឃើញកាមេរ៉ាគឺរត់ចូលតែម្ដងអូយប្លែកហើយខ្យល់នៅនឹងគឺល្ហើយស្រួលខ្លាំងមែនទែនទៅគឺយើងដូចជាផ្លាស់ប្ដូរបរិយាកាសហើយស្រូបយកខ្យល់បោះសុទ្ធហើយឥឡូវខ្ញុំចាប់តាមបបួលក្មេងៗលេងហ្គេមហើយនិយាយទៅអត់ចោលទេឲ្យតែមានក្មេងៗច្រើនគឺកើតកម្មវិធីសប្បាយៗឲ្យពួកគាត់តែម្ដងព្រោះអនុស្សាវរីយ៍ការចងចាំបែបនេះយូរយូរមានតែម្ដងទេហើយបើសិនជាបានជួបគ្នាអញ្ចឹងហើយយើងកុំឲ្យរំលងផុតអីសោះហើយតកតងទៅនឹងជាវីដេអូកំសាន្តនេះគឺគ្រាន់តែលេងសើចដើម្បីឲ្យក្មេងៗសប្បាយទេសង្ឃឹមថាបងប្អូនមើលហើយនឹងចាមិនប្រកាន់ទោសអូសដំណើរអីចឹងណាចាតែទៅទៅនឹងវីដេអូនេះក៏បានបញ្ចប់អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃទស្សនាវីដេអូនេះរបស់នាងខ្ញុំបើសិនជាមានពិភពសម្ដែងតាមសំរុំក៏សូមខន្តីភ័យទោសទុកជាមួយបងដែរចាសូមអរគុណសូមជម្រាបលាបាយបាយ